ចាសសូមជម្រាបសួរពុកម៉ែបងប្អូនទស្សនិកជនទាំងអស់ថ្ងៃនេះដែរយើងមើលពីក្បួនទស្សន៍ទីរបស់លោកគ្រូចិនសាដែលមួយរូបដែលក៏ទីឆោតចាំ 100% អំពីឆ្នាំកំណើតរបស់យើងហើយដូចនេះដើម្បីឲ្យការទស្សន៍ទីនេះកាន់តែឆោត 100% សូមបងប្អូនកុំភ្លេចធ្វើការបួងសួងខមមិនពៀតសាធុសាធុចំនួន3ដងចាប់ទៅលើឆ្នាំរបស់ខ្លួនតែមួយក៏ក្រុមគ្រួសារណាដែលមានឆ្នាំទាំង3នេះកុំភ្លេចធ្វើការបួងសួងខមមិនពៀតសាធុសាធុចំនួន3ដងទៅឲ្យពួកគេលើលោកនេះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់លុយកាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃជាពិសេសគឺប្រាថ្នាអ្វីតែងតែបានសម្រេចជាជីវពំខានសូមបងប្អូនជួយចុចប៊ូតុង Like និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗអំពីហរសាស្ត្រជំនឿហរសាស្ត្រសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរគ្រួសារណាដែលមានអ្នកដឹកកើតនៅឆ្នាំទាំង3នេះព្រៀបបាននឹងសាងបុណ្យចាប់7ជាតិផងដែរដោយឆ្នាំទាំង3នោះគឺមានដូចជាចាស់ឆ្នាំឆ្លូវឆ្នាំខាលនិងឆ្នាំវកផងដែរហើយជាពិសេសនោះចាស់កុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនឯសោះលោកនេះនឹងទទួលបានពរជ័យជាជាពំខានមនុស្សប្រុសទាំងឡាយណាដែលចាស់កើតចំឆ្នាំទាំង3ដែលមានដូចជាឆ្នាំចាស់ឆ្លូវឆ្នាំខាលនិងឆ្នាំវកអាចនិយាយបានថាគឺជាបរិយាដែលមានសំណាងហើយសំណាងដល់ប្រពន្ធកូននិងគ្រួសារថែមទៀតផងព្រោះពួកគេចាមានទ្រព្យចាតាំងពីកំណើតមកម្ល៉េះបើអ្នកណាបានយកធ្វើជាប្តីគឺពិតជាមានសំណាងដូចសាងបុណ្យចាកុសល7ជាតិមានចាអញ្ចឹងផងដែរកុំឲ្យចារងចាំយូរតែទៅមើលទាំងអស់គ្នាថាបរិសុទ្ធពិតដែលកើតនៅឆ្នាំឆ្លូវឆ្នាំខាលនិងឆ្នាំវកនាំទ្រព្យលៀបសំណាងដល់គូស្នេហ៍ប្រពន្ធកូនឬក៏គ្រួសារយ៉ាងណាទៅវិញដោយចាឆ្នាំជាដំបូងគេនោះគឺជាឆ្នាំឆ្លូវសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំឆ្លូវគឺជាបុរសដែលកើតនៅឆ្នាំឆ្លូវគឺមានប្រាជ្ញាឆ្លៀសវៃគិតគូរវែងឆ្ងាយមានចិត្តល្អចំពោះក្រុមគ្រួសារមានអាជីពមានតុល្យភាពល្អតែតែជួបចាសេចក្តីសុខសប្បាយនិងចាស់ឈ្នះរាល់អស់មាសសត្រូវដោយសារតែមានកម្លាំងនៃអំពើល្អរបស់គាត់ជួយពីក្រោយនាថ្ងៃខាងមុខទោះជាគាត់ចាស់មានទំហំទ្រពស្ដើងក្តីឬក៏ក្រាស់ក្តីគាត់ចេះចាស់សន្សំសន្ធ័យទុកដាក់យ៉ាងល្អមិនងាយមានការបាត់បង់នោះឡើយបរិយាកាសនៅឆ្នាំឆ្លូវនេះមុនពេលរៀបការមិនសូវខ្វល់មិនសូវពិបាកចិត្តមិនសូវទុកឲ្យអ្នកដតីសំខាន់ជាងខ្លួនលុះក្រោយពេលរៀបការរួចនេះប្រែទៅជាបរិយចេះគិតច្រើនខ្វល់ពីប្រពន្ធពីកូនពីគ្រួសារទាំងសងខាងនិងស្វែងយល់ពីអ្នកដតីជុំវិញខ្លួនជានិច្ចហើយ
គាត់គឺជាជាមនុស្សប្រម្នាក់ដែលតែងតែចាត់សំណាងដល់ប្រពន្ធឲ្យមានញាតិចូលចិត្តច្រើនធ្វើការបានឡើងតំណែងបើចាស់មុខរបររកស៊ីវិញលុយដល់ចាស់ដៃមិនងាយមានចាស់នោះណាហ៊ានបោកឡើយគាត់គឺជាបរិគួរជាទីគោរពណាស់ផងដែរសម្រាប់អ្នកដែលកើតនៅឆ្នាំឆ្លូវនេះហើយដូចនេះចាស់អ្នកដែលកើតនៅឆ្នាំឆ្លូវកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចាស់ចំនួន3ដងឬមួយចាស់ប្រពន្ធណាដែលមានចាប់ប្តីដែលកើតនៅឆ្នាំឆ្លូវកុំភ្លេចធ្វើការបួងសួងទៅឲ្យពួកគាត់នៅក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងជាពិសេសគឺប្រាថ្នាអ្វីតែតែបានសម្រេចជាជាពុំខានយើង3ឆ្នាំជាបន្តទៀតនោះគឺជាឆ្នាំខាលសម្រាប់បុរសណាចាប់ដែលកើតនៅឆ្នាំខាលនេះវិញល្អចាវិសេសវិសាខ្លាំងណាស់ដោយសារតែត្រង់នេះហើយគាត់មិនចេះទ្រអ្នកណាលើកជើងអ្នកណាឡើយហើយឃើញអ្វីថានឹងពេលមិនតន់រៀបការលុយកាក់ដូចជាធូរចេញក្រៅបន្តិចព្រោះគេគឺជាមនុស្សចិត្តល្អប៉ាវគេរហូតតែបើក្រាន់តែរៀបការមានប្រពន្ធមានគ្រួសារហើយភ្លាមគេគឺចេះគិតគូរណាស់ទំហំប្រាក់ណាត្រូវចាយទៅចាយទៅប៉ាវមិនត្រូវចាយសូម្បីតែមួយរៀលក៏មិនឲ្យរបូតដែរម្យ៉ាងវិញទៀតបុរសដែលកើតនៅឆ្នាំខាលនេះត្រូវបានគេមើលឃើញថាចាមានអំណាចលើប្រពន្ធច្រើនតែធៀបពិតនោះនៅក្នុងគ្រួសារគាត់វិញគាត់គ្មានចេះអាងយ៉ាងចារំលោភបំពានលើចាសិទ្ធសមាជិកគ្រួសារណាម្នាក់ឡើយកុំថាឡើយប្រពន្ធគាត់គឺជាមនុស្សប្រុសចេះគោរពស្រឡាញ់និងឲ្យតម្លៃលើប្រពន្ធខ្លួនណាស់ទោះជាយ៉ាងណាកុំពេលខ្លះពូកែងក់ងោដូចស្រីបន្តិចក៏ដោយចុះតែគាត់នៅតែបំពេញចភារកិច្ចជាមនុស្សប្រុសបាន 100% សឹងតែលើសពីមនុស្សប្រុសដែលតែងតែចាក់អួតខ្លួនថាជាមនុស្សប្រុសពេញលក្ខណៈនោះផងដែរមនុស្សស្រីណាបានកត់ជាប្តីគឺមិនខុសឡើយអាចនិយាយបានថានេះគឺជាសំណាងរបស់នាងផងដែរចុះដែលមានកត់ជាប្តីផងដែរហើយសម្រាប់ក្រុមគ្រួសារណាដែលមានអ្នកនិកាតនៅឆ្នាំខាលកុំភ្លេចធ្វើការបួងសួងចាក់ខមមិនពាក្យសាធុសាធុចំនួន3ដងចាស់ទៅលើឆ្នាំរបស់ខ្លួននោះក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងទទួលបានមាសប្រាក់ចាស់លុយកាក់ចូលផ្ទះសន្ធឹកសន្ធាប់ជារៀងរាល់ថ្ងៃយើងមើលឆ្នាំជាបន្តទៀតនោះដែរជាឆ្នាំចុងក្រោយគឺជាឆ្នាំវកចាស់សម្រាប់បុរសដែលកើតនៅចាស់ឆ្នាំវកនេះផងដែរមានទឹកចិត្តក្លាហានហ៊ានគិតធំនឹងមានចាឆន្ទៈខ្ពស់តាំងពីកំណើតព្រមទាំងទ្របដែរនាងបានមកជាមួយនោះផងដែរមនុស្សប្រុសដែលកើតនៅចាឆ្នាំវកនេះផងដែរគឺមិនចាញ់មនុស្សប្រុសឆ្នាំណាណាឡើយគាត់ហ៊ានកឹកធំហ៊ានធ្វើធំហ៊ានសម្រេចចិត្តធំហើយអ្វីដែលគាត់ចាក់ដាក់ចិត្តចង់សម្រេចហើយគាត់ប្រកាសជាសម្រេចវាឲ្យបានគ្រប់
ជ្រុងជ្រោយជាពិសេសគឺយូរឬក៏ឆាប់តែប៉ុណ្ណោះមនុស្សប្រុសដែលកើតនៅឆ្នាំវកនេះបើមិនតានរៀបការមិនសូវជាបង្ហាញពីមហិច្ឆតារបស់គេប្រមាណទេតែបើរៀបការមានប្រពន្ធមានកូនមានបន្ទុកគ្រួសារហើយអ្វីដែលគាត់ចង់បានអ្វីដែលគាត់ចង់ធ្វើហើយគឺឲ្យតែគ្រួសាររុងរឿងមានហូបចុកគ្រប់គ្រាន់គាត់គឺជាបុរសពិតពេញលក្ខណៈដែលមនុស្សស្រីជាច្រើនចាស់ប្រាថ្នាចង់បានផងដែរសម្រាប់ចាស់បុរសដែលកើតនៅឆ្នាំវកនេះហើយដូចនេះកុំភ្លេចធ្វើការបួងសួងចាស់ខមមិនពាក្យសាធុសាធុចាស់ចំនួន3ដងទៅលើឆ្នាំរបស់ខ្លួនលោកនេះនឹងទទួលបានពរជ័យទទួលបានទិសសំណាងប្រាថ្នាអ្វីតែតែបានសម្រេចជាជាពុំខានចាចំពោះជំនឿហោរាសាស្ត្រចាប្រចាំថ្ងៃរបស់យើងខ្ញុំគឺបានចាប់បញ្ចប់ត្រឹមនេះហើយដូចនេះហើយចាខ្ញុំយើងខ្ញុំក៏សូមបួងសួងដល់អ្នកកើតនៅឆ្នាំទាំង3បួងសួងដល់វត្ថុស័ក្តិសិទ្ធិទេវតារក្សាភពផែនដីទេវតាត្រពព្រះអង្គមានលោកវាយដូនពេញជួយតាមថែរក្សាលោកអ្នកឲ្យជួបតែចាសេចក្តីសុខសប្បាយចម្រុងចម្រើនទទួលបានហេងហេងចាមានជ័យជារៀងរហូតផងដែរជាពិសេសចាកុំភ្លេចឆ្នាំទាំង3ឬមួយក៏ក្រុមគ្រួសារណាចាដែលមានឆ្នាំទាំង3នេះកុំភ្លេចធ្វើការបួងសួងខមមិនពាក្យសាធុសាធុចំនួន3ដងទៅលើឆ្នាំរបស់ខ្លួននៅក្រុមគ្រួសារនោះនឹងទទួលបានពរជ័យទទួលបានលាភសំណាងប្រាថ្នាអ្វីតែតែបានសម្រេចជាជាពុំខានសូមអបអរជាជាបិទង Line និង Subscribe ដើម្បីទទួលបាននូវព័ត៌មានថ្មីៗចាក់អំពីហរសាជំនឿហរសាសុខភាពនិងសម្រស់ជាប្រចាំថ្ងៃផងដែរពេលនេះឆានែលកាយីរបស់យើងខ្ញុំសូមអរគុណសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកជាបន្តទៀតសូមអរគុណ